พระองค์สมได้หนึ่งครูควรไอ้เลิศนี่กาอ้อจ้าบานกาลายขนมชีวิตกอดหายพระเยจังทุกกาอ้อจ้าตามรอยเยยืงตึงออกนี้ยืงทรวงแต่คืนกาอ้อจ้าได้เปรียบพระเนาะโปลพระมนุษย์ดอกเตี้ยพระครูยืงดอกใบฟื้นกาอ้อจ้าปนแต่เปรียจองปราคลุนยืงตอลดำใบฟื้นกาอ้อจ้าระบะอังบะสมอกกดอปองสมเชิญคราวชนติดมาดองติดมาเตะได้จะสาปองในยืงอักเนียสมทวายประเกตยืประเกตเนียมเสียงเรื่องการสสารน้ำกลางดอกเพรียดอกเชียประบอบใบดาประบตรานังประบุญยินอวิสัตสมอปนิมตรงบาประกอบดอกเปรปหายปนิมปองบาประกอบดอกใสลอหายสมอปชีรีดอกจิตีสลังบาปองตั้งอ้อขณะนี้บานประกอบดอกใสกระไรสสารนังเปรกุลนังกระไรสับประปองเรียงดอกราบต่อเตยสมอปชีรีอเพรียมาตัวตัวประปองนี้ขนมประนิมประเยซูคริสต์อาเมนอาเมนออกคนพระองค์มนังเคยเศร้าเจ้าสมเยตการคณิธาพระองค์นังประเทียนพระโพดอนเนี่ยนาวิริยุกนี่ยางคลางคลาอาเมนฮาเลลูยาอาเมนอาเมนฮาเลลูยาอาเมนอาเมนออกคนดับพระองค์อาเมนอาเมนชื่อถ้าพระองค์ประทานโปยังคลางคลาเด้อาเมนให้พระองค์นั้นโปรยังเอาชื่อชื่อเด้อดอกยังรู้ชื่ออัดอาเมนพระองค์นั้นฝึกการอัศจรรย์ดอกยังต่อคณีนาบริยุกนี่อาเมนบ่าจองบานพระโปทมไหมจองบานการอัศจรรย์ทมไหมจองคืนพระองค์ฝึกการตามระยะยังคลางคลาเด้ដូច្នេះចូលមករកព្រះអង្គអាមែនហាឡូលូយ៉ាព្រះអង្គជាអ្វីអ្វីទាំងអស់ដល់យើងទាំងអស់គ្នាអាមែនអញ្ចឹងនេះខ្ញុំចង់លើកទឹកចិត្តនៅព្រះបន្ទូលព្រះអង្គមួយនៅក្នុងព្រះគម្ពីរពង្សាវតារខ្សត្រខ្សែទី2ជំពូក2បើយើងចូលទៅពង្សាវតារខ្សត្រខ្សែទី2ជំពូក2ពីខ1ដល់ខ14បងប្អូនឃើញនៅទីនេះទេបាទពង្សាវតារខ្សត្រខ្សែទី2ជំពូក2ខ1ដល់ខ14អាមែនអញ្ចឹងសូមយើងអានទាំងអស់គ្នាបាទសូមយើងអានទាំងអស់គ្នាតោះព្រះគម្ពីរប្រាប់ថាម៉េចតោះមើលថាម៉េចនៅគ្រាដែលព្រះម្ចាស់ឲ្យខ្ចូលគួចលោកអេលីយ៉ាឡើងទៅឋានព្រះមសុកនោះលោកអេលីយ៉ានិងលោកអេលីសេចាក់ចេញពីគិលកាលទៅជាមួយគ្នាចឹងព្រះគម្ពីរបានចាប់ផ្ដើមឡើងថាពេលដែលរៀបនឹងព្រះអង្គនាំលោកអេលីយ៉ាឡើងទៅដោយខ្ចោះគួចទៅឋានសួគ៌ចឹងលោកអេលីយ៉ានៅជាមួយលោកអេលីសេអេលីសេនៅជាមួយអេលីយ៉ាតើអេលីសេជានរណាអេលីយ៉ាជានរណាចឹងអេលីយ៉ាជាអ្នកចំណិតរបស់ព្រះជាម្ចាស់ហើយអេលីសេជាសិស្សរបស់លោកអេលីអ្នកយ៉ាអាមែនបាទអញ្ចឹងអេលីសេជាសិស្សរបស់អេលីយ៉ាហើយរៀបដែលព្រះជាម្ចាស់លើកអេលីយ៉ាទៅអេលីសេក៏នៅជាមួយដែរអាមែនអញ្ចឹងដូច្នេះស្រាប់តែព្រះគម្ពីរប្រាប់ថាគេបានចាក់ចេញពីគិលកាលទៅជាមួយគ្នាដើរទៅជាមួយគ្នាចុះសូមបន្តទៅទៀតបាទហើយនៅក្នុងព្រះគម្ពីរយើងដឹងហើយថាមានមនុស្ស2នាក់ដែលព្រះឲ្យគេទៅឋានសួគ៌ទាំងរស់ដោយអត់បាច់ស្លាប់ណាបាទទី1គឺលោកអីហេណុកបាទគាត់ទៅឋានសួគ៌ទាំងរស់ដោយអត់បាច់ស្លាប់ណាមែនណាឥឡូវយើងឃើញថាមនុស្សទាំងអស់សត្វតែមានបាបទៅស្លាប់ប៉ុន្តែដោយសាររទ្ធានុភាពរបស់ព្រះអង្គណាហេណុកព្រះលើកទៅឋានសួគ៌ទាំងរស់អាមែនអញ្ចឹងដោយសារព្រះគុណរបស់ព្រះអង្គគ្មានការអ្វីដែលព្រះជាម្ចាស់ធ្វើមិនកើតទេបើសិនជាព្រះអង្គអត់ចង់ឲ្យយើងស្លាប់ឲ្យយើងទៅឋានសួគ៌ទាំងរស់ដូចជាហេណុកក៏បានដែរអាមែនព្រះធ្វើបានទាំងអស់អាមែន
ហើយបុគ្គលទី2គឺលោកអេលីយ៉ានេះហើយអាមែនបាទអញ្ចឹងបានយុគនេះព្រះអង្គនឹងប្រទានពរបងប្អូនយ៉ាងអស្ចារ្យដោះបងប្អូនយ៉ាងខ្លាំងក្លាអាមែនប្រទានពរបងប្អូនដ៏ធំឧត្តមដែលលើសពីការគិតត្រៀមទទួលនៅអាមែនត្រៀមចិត្តធំឲ្យចិត្តតូចធំអាមែនអានឹងទទួលព្រះពរដ៏ធំអាមែនបាទកុំឲ្យព្រះប្រទានថាអំណោយដ៏ធំយើងយកដៃទូកទៅទទួលអាមែនព្រះប្រទានពរធំយករបស់ទូចទៅទទួលអញ្ចឹងចូលត្រៀមចិត្តដើម្បីនឹងយកព្រះពរធំពីព្រះអង្គជំនឿធំទៅទទួលការអស្ចារ្យធំអាមែនបាទជឿអត់បាទបើជឿការអស្ចារ្យនឹងកើតឡើងដល់អ្នករាល់គ្នាអាមែនហាឡូលូយ៉ាតោះមើលខ2លោកអេលីយ៉ាមានប្រសាសន៍ទៅកាន់លោកអេលីសេថាបាទចាំខ្ញុំនៅទីនេះហើយត្បិតព្រះម្ចាស់ចាត់ខ្ញុំឲ្យទៅបេតអែលលោកអេលីសេតបថាខ្ញុំសូមស្បថក្នុងព្រះនាមព្រះម្ចាស់ដែលមានប្រជញ្ញគង់នៅនឹងក្នុងនាមលោកផ្ទាល់ដែលនៅមានជីវិតថាខ្ញុំនឹងមិនឃ្លាតចាកពីលោកឡើយលោកទាំងពីរក៏ធ្វើដំណើរទៅដល់បេតអែលអាមែនអញ្ចឹងលោកអេលីយ៉ាបានប្រាប់អេលីសេថានៅនេះហើយណែមិនបាច់ទៅតាមយើងទេយើងនឹងធ្វើដំណើរទៅមុខទៀតប៉ុន្តែអេលីសេថាម៉េចខ្ញុំសូមស្បថដែលនៅព្រះនាមព្រះម្ចាស់ខ្ញុំមិនចាកចេញពីលោកឡើយថ្ងៃនេះដូចគ្នាដែរណាមិនថាព្រះអង្គទៅទីណាក៏ដោយយើងមិនចាកចេញពីព្រះអង្គឡើយអាមែនអាមែនហាឡូលូយ៉ាហេតុអីបានជាលោកអេលីយ៉ាគាត់និយាយទៅកាន់អេលីសេដូច្នេះព្រោះគាត់ចង់ដឹងថាអេលីសេពិតជាចង់បានព្រះអង្គដូចគាត់ដែរឬទេអាមែនចង់តាមគាត់ដែរឬទេអាមែនបាទបើតាមព្រះអង្គនោះច្បាស់ជាមានអ្វីពិសេសដែលទ្រង់នឹងត្រៀមឲ្យអាមែនមានមនុស្សជាច្រើនដែលតាមព្រះអង្គបានមួយឆ្នាំហើយក៏ឈប់តាមទៅវិញដោយសារមានបញ្ហានេះបញ្ហានោះមានអ្នកខ្លះតាមព្រះអង្គបាន2ឆ្នាំខ្លះតាមព្រះអង្គបាន5ឆ្នាំអាមែនប៉ុន្តែថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនទាំងអស់គ្នាកុំឈប់តាមព្រះអង្គតាមតរតែបានការអស្ចារ្យដ៏ធំឧត្តមពីព្រះជាម្ចាស់អាមែនអាឡេលូយ៉ាអាមែនរឿងអីផ្សេងលោកអេលីយ៉ាអេលីសេស្ដាប់អេលីយ៉ាប៉ុនរឿងឲ្យឈប់តាមអេលីយ៉ាលោកអេលីសេមិនឈប់តែមិនស្ដាប់ទេអាមែនអញ្ចឹងថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនទាំងអស់គ្នាណាបាទតាមព្រះអង្គតាមអ្នកដឹកនាំយើងអាមែនទោះឯណោះនាំយើងថាអូហត់ទៅកុំទៅជាមួយខ្ញុំអីអត់ទេខ្ញុំទៅជាមួយអាមែនអស់គ្រូថាកុំតាមគ្រូអីណាខ្លាចហត់ខ្លាចឈឺអត់ទេខ្ញុំទៅជាមួយគ្រូខ្ញុំមិនចង់ឃ្លាតពីគ្រូឡើយអាមែនបើយើងមានទឹកចិត្តដូច្នេះការអស្ចារ្យនឹងកើតឡើងអាមែនកុំឲ្យមានគំនិតមួយចាំតែគ្រូថាអត់ឲ្យទៅហាអត់ទៅបើចាំតែគ្រូអត់បបួលហាអត់ទៅឯងកាលគ្រូគេអត់បើប្រាប់ថាខ្ញុំទៅផ្ទះវិញកាលហ្នឹងណាបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់លើកទៅចិត្តបងប្អូនអស់គ្នាកាលណាយើងចង់ទៅទួលការអស្ចារ្យដូចគ្រូទំទួអំណោយទានដូចអ្នកបម្រើព្រះអង្គលើកទៅចិត្តឲ្យដើរតាមគាត់អាមែននោះអំណោយទានដែលព្រះប្រទានឲ្យគាត់នឹងហូរមកដល់សិស្សដែលដើរតាមគាត់អាមែនបាទចង់បានអំណោយទាននៃការប្រោះអជាដើរជាមួយអ្នកដែលមានអំណោយទាននៃការប្រោះអជាអាមែនចង់អធិប្បាយមានអំណោយទានអធិប្បាយដើរតាមអ្នកដែលមានអំណោយទានអធិប្បាយអាមែនចង់បានអ្វីសូមដើរតាមអ្នកបម្រើព្រះអង្គដែលមានអំណោយទាននោះនោះការល្អនឹងហូរពីគាត់មកយើងអាមែនអញ្ចឹងលោកអេលីសេស្ម័គ្រដើរតាមអាមែនពីគៀលកាលទៅបេតអែលណាគាត់ដើរតាមតោះយើងបន្តទៀត
ហប់បាទ3មានព្យាករីមួយក្រុមនៅបេតអែលចេញមកជួបលោកអេលីសេជម្រាបថាតើលោកជ្រាបឬទេថាថ្ងៃនេះព្រះអម្ចាស់លើកគ្រូរបស់លោកឡើងទៅលើមេឃលោកបាទឆ្លើយថាខ្ញុំដឹងខ្ញុំក៏ដឹងដែរមិនបាច់ប្រាប់ទេអាមែនអានេះអ្នកផ្សេងមកចង់សួរថាដឹងថាព្រះជាម្ចាស់លើកគ្រូលោកអត់ហីអ្នកឆ្ងាយមកសួរអ្នកចិត្តដឹងថាព្រះអង្គលើកនឹងឯងបានតាមម្លងតាមអើយតាមដោយបាត់ចម្រៀងគេតាពីខេត្តកំពង់ចាមដល់កំពង់ធំណោះឯអីតាមម្លងព្រោះដឹងថាព្រះជាម្ចាស់នឹងលើកគ្រូគាត់ឡើងអេលីយ៉ាអាមែនអេលីសេដឹងថាព្រះជាម្ចាស់នឹងលើកគ្រូគាត់ឡើងអាមែនគាត់តាមគ្រូគាត់ដូចគ្នាដែរព្រះនឹងលើកអ្នកបម្រើព្រះអង្គហើយយើងដើរតាមអ្នកបម្រើព្រះអង្គយើងនឹងបានទទួលអំណោយទានដែលអ្នកបម្រើព្រះអង្គមាននោះអាមែនហាឡូលូយ៉ាអាមែនអាមែនចឹងថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនអរគ្នាយើងនឹងបានអំណោយទានដ៏អស្ចារ្យមកពីព្រះអង្គអាមែនហាឡូលូយ៉ាអាមែនអាមែនតោះសូមបន្តទៀតអាមែនហាឡូលូយ៉ាលោកអេលីយ៉ាមានប្រសាសន៍ទៅគាត់បាទថាអេលីសេអើយចូលចាំខ្ញុំនៅទីនេះហើយត្បិតព្រះម្ចាស់ចាត់ខ្ញុំឲ្យទៅក្រុងយេរីខូបាទបាទចេញពីគៀលកាលមកបេតអែលបាទឥឡូវគាត់ដល់បេតអែលគាត់ប្រាប់ទៀតហើយថាអានៅនេះហើយនៅបេតអែលនេះហើយព្រះជាម្ចាស់ចាត់យើងទៅយេរីខូអាមែនលោកអេសេតបថាខ្ញុំសូមស្បត់ក្នុងព្រះនាមព្រះម្ចាស់ដែលមានព្រះជន្មគង់នៅនឹងក្នុងនាមលោកផ្ទាល់ដែលនៅមានជីវិតថាខ្ញុំនឹងមិនឃ្លាតចាកពីលោកឡើយអាមែនអញ្ចឹងទៅដល់ណាទៅដល់បេតអែលគាត់និយាយម្ដងទៀតថាព្រះអង្គឲ្យគាត់ទៅយេរីខូអញ្ចឹងកុំតាមគាត់នៅបេតអែលហ្នឹងហើយប៉ុន្តែអេលីសេនៅតែតាមអាមែនខ្ញុំមិនឃ្លាតចេញពីលោកឡើយអាមែនដូចគ្នាដែរជីវិតយើងតាមព្រះអង្គរហូតអាមែនតាមព្រះអង្គរហូតនោះជីវិតយើងនឹងមានការអស្ចារ្យកើតឡើងឥឡូវនេះអត់ទាន់ឃើញការប្រោសជាតាមព្រះអង្គទៀតការប្រោសជាមកដល់អាមែនឥឡូវនេះបញ្ហាមិនទាន់ដោះរួចតាមព្រះអង្គទៀតបញ្ហានឹងដោះរួចអាមែនអានឥឡូវនេះធ្វើកិច្ចការងារអត់ទាន់ជោគជ័យតាមព្រះអង្គទៀតនោះការងារយើងនឹងជោគជ័យអាមែនហាឡូយ៉ាបាទសូមនិយាយទៅកាន់អ្នកឆ្វេងស្ដាប់មកក្រោយថាតាមព្រះអង្គទោះតែជោគជ័យអាមែនហាឡូយ៉ាអាមែនកុំឈប់តាមឲ្យសោះអាមែនតាមទោះតែជោគជ័យហាឡូលូយ៉ាអាមែនហាឡូលូយ៉ាអាមែនកុំមានបញ្ហាបន្តិចឈប់តាមព្រះអង្គកុំមានទុកលំបាកបន្តិចឈប់តាមព្រះអង្គអាមែនបាទអាមែនអញ្ចឹងបានលោកអេលីសេគាត់ដឹងគាត់ស្ដាប់អេលីយ៉ាគ្រប់រឿងប៉ុន្តែបើប្រាប់ឲ្យឈប់តាមគាត់មិនឈប់ទេអាមែនបាទបាទគាត់ទៅរហូតអាមែនបាទនោះព្រះអង្គនឹងធ្វើការអស្ចារ្យអាមែនហាឡូលូយ៉ាសូមបន្តទៀតព្រះគម្ពីរប្រាប់ថាម៉េចបាទមានព្យាករីមួយក្រុមនៅក្រុងយេរីខូបាទទៅដល់មានអ្នកបម្រើព្រះអង្គមួយក្រុមនៅយេរីខូប៉ុន្តែឥឡូវយើងមើលព្យាករីឬក៏អ្នកបម្រើព្រះអង្គនៅឯបេតអែលមានតាមទេមានតាមអេលីយ៉ាទេដឹងថាព្រះជាម្ចាស់នឹងលើកអេលីយ៉ាទេដឹងប្រាប់ដល់អេលីសេទៀតដឹងទេដឹងតែគ្រូនៅឯងព្រះអង្គលើកទេអេលីសេថាម៉េចមិនបាច់ប្រាប់ទេគេដឹងហើយប៉ុន្តែសួរថាអ្នកដែលព្យាករីនៅអេនៅខាបេតអែលនឹងមានទៅតាមអត់អត់អាមែនគេដឹងថាព្រះនឹងលើកអេលីយ៉ាប៉ុន្តែគេមិនទៅតាមណែដូចគ្នាដែរមានអ្នកខ្លះមិនព្រមតាមទេដឹងថាបើដើរតាមព្រះអង្គបើជឿព្រះអង្គបើបម្រើព្រះអង្គនឹងទទួលព្រះពរនឹងទទួលការអស្ចារ្យដឹងទៅព្រះគេទៀត
ប៉ុនអត់ព្រមទៅអូមរហើព្រះអង្គទៅបានរង្វាន់បានពោបានចម្រុងចម្រើនអូបរៀនគេទៀតប៉ុន្តែអត់ព្រមទៅអាមែនសុខចិត្តនៅផ្ទះទៅចោះនៅខ្ញុំនៅផ្ទះហើយអញ្ចឹងបាទនេះគេដាក់ដឹងអត់ដងកាប់អីមិនកើតដែរមិនព្រមទៅអាមែនឥឡូវយើងមើលមកដល់យេរីកូអាមែនបាទគេនាំគ្នាមកចូលមកចិត្តលោកអេលីសេជម្រាបថាតើលោកជ្រាបទេថាថ្ងៃនេះព្រះម្ចាស់លើគ្រូរបស់លោកឡើងទៅលើមេឃបាទលោកឆ្លើយទៀតថាម៉េចលោកឆ្លើយថាខ្ញុំក៏ដឹងដែរមិនបាច់ប្រាប់ទេអាមែនហេតុអីបានព្យាករីទាំងអស់នឹងដឹងព្រោះសត្វតែដឹងពីព្រះព្រះអ្នកប្រាប់អ្នកបំរើព្រះព្យាករីរបស់ព្រះទាំងអស់នឹងអាមែនប៉ុន្តែអ្នកខ្លះដឹងធ្វើតាមអ្នកខ្លះដឹងមិនធ្វើតាមអាមែនអេលីសេគាត់ទៅតាមរហូតដឹងហើយតាមប៉ុន្តែក្រុមនេះក្រុមបេតអែលដឹងអត់តាមក្រុមយេរីកូដឹងអត់តាមអាមែនបាទបាទអញ្ចឹងដូចគ្នាជង្កាយយើងទាំងអស់គ្នាដឹងព្រះបន្ទូលដឹងថាព្រះអង្គនឹងប្រោជាដឹងថាព្រះអង្គនឹងប្រទានពរដឹងព្រះអង្គលើកដំកើងដឹងព្រះអង្គនឹងធ្វើការអស្ចារ្យក្នុងជីវិតយើងប៉ុន្តែមិនព្រមតាមអាមែនដឹងហើយទៅដឹងហើយដឹងហើយដឹងថាព្រះអង្គល្អហើយប៉ុន្តែអត់ព្រមតាមអាមែនអញ្ចឹងមើលសូមបន្តទៀតហើយសួរថាតើលោកអេលីយ៉ាគាត់មានខាត់អ្នកបេតអែលនឹងអត់ឲ្យតាមអីណាអត់មានខាត់អ្នកនៅយេរីកូអត់ឲ្យតាមអីណាប៉ុន្តែគេមិនព្រមតាមអាមែនដឹងថាព្រះលើកអាមែនចាំមើលយើងមើលដល់បញ្ចប់តើយ៉ាងម៉េចចំណុចដែលធំនឹងឯងចំណុចដែលព្រះលើកអេលីយ៉ានឹងឯងដែលអេលីសេបានអំណាចស្ដារយ៉ាងអស្ចារ្យអាមែនដល់សូមបន្តទៅទៀតយើងឃើញទេបាទលោកអេលីយ៉ាមានប្រសាសន៍ទៅកាន់គាត់ថាសូមរងចាំនៅទីនេះហើយឲ្យចាំនៅយេរីកូត្បិតព្រះម្ចាស់ចាត់ខ្ញុំទៅទន្លេយូដានទៀតអាឡេខឹមសួរវិញចុះព្រះអង្គមិនលើកគាត់នៅបេតអែលទៅចាំបាច់អុយអេលីសេគ្នាតាមអើយតាមម្លេះអាមែនម៉ែអេលីយ៉ាចង់ដឹងថាចិត្តអេលីសេពិតជាស្រេកឃ្លានចង់បានព្រះអង្គមែនដែរអត់ពិតជាស្រេកឃ្លានចង់បានវត្តមានព្រះមែនដែរអត់ពិតជាស្រេកឃ្លានចង់បានអំណាចជាស្ដារបស់ព្រះមកបំពេញគាត់ដូចបំពេញអេលីយ៉ាដែរឬទេអាមែនព្រះចង់ដឹងយើងទាំងគ្នាតើយើងព្រមតាមព្រះអង្គដែរឬទេអាមែនអញ្ចឹងបានព្រះអង្គមានបន្ទូលទៅសាសថ្មីចូលមកតាមខ្ញុំអាមែនមើលឃើញអ្នកដែលសិស្សដែលមកតាមព្រះអង្គទាំងអស់ទីបំផុតទៅល្បីឈ្មោះគ្រប់គ្រប់គ្នាពីមុនមកតើអ្នកណាស្គាល់ពេត្រុសសូម្បីតែឆ្លងស្រុកក៏គេលែងស្គាល់ពេត្រុសទៅហើយណែប៉ុន្តែសាវកទាំង12អ្នកដែលព្រមដើរតាមព្រះអង្គល្បីរាប់ចំនួនរហូតដល់យើងសប្ដាហ៍នេះអ្នកដែលដើរតាមព្រះយេស៊ូវមិនដែលឥតប្រយោជន៍ឡើយមិនដែលខកចិត្តឡើយអាមែនអ្នកក៏ពេកក៏ពុកអង្គក៏ប៉ុងម្នាក់សោះព្រមដើរតាមព្រះយេស៊ូវដល់ទីបញ្ចប់ទីបំផុតគាត់មានគេឈ្មោះល្បីលើពិភពលោកប្រវត្តិសាស្ត្រចារពីគាត់ចារនៅក្នុងព្រះគម្ពីរទៀតអាមែនថ្ងៃនេះខ្ញុំលើកទីចិត្តបងប្អូនមិនថាបងប្អូនកពេកកពុកដូចពេត្រុសអ្នកនេសាទត្រីអត់ចេះអសរមិនថាបងប្អូនជាស្រីមេម៉ាយក្មេងកំព្រាបងប្អូនជាជនយ៉ាងម៉េចក៏ដោយឲ្យតែដើរតាមព្រះអង្គព្រះនឹងលើកដំកើងយើងទាំងអស់គ្នាអាមែនអាឡេលូយ៉ាអាមែនចាំមកខ្ញុំនិយាយថាកាលពី30ឆ្នាំមុនអ្នកណាស្គាល់ណិត
บองโผล่ก็อดสกอลได้อเมนปนันนึกมาเนี่ยนี่ดาตามพระเยซูมันทาชื่อมันทาจีมันทาเมียนมันทากรอนึกแต่ตามพระเยซูที่มันพอดพระยาบานเลิกหลังอาเมนขยมก็เมงกับพระได้อาเมนแต่ได้จะทราบอังอปุกขยมสลับตั้งไปขยมอายุปรามชนามอัดสกอลมกับปุกได้ยังไม่เตะเมงกับพระเนี่ยปิบะเบตานีปอนไตปะบะไม่กระดอยบานคราวไปชื่อปองตามปองอาเมนตัวมีเรื่องไอ้ก็ตามปองเนี่ยตื่นตินหากไอ้ตามปองตีมันพอดพระองค์มันได้ออยเมงกับพระมันเนี่ยนี่ได้ดาตามพระองค์ขอจัดลายอาเมนฮาเลลูยาอาเมนบ่าตรวมบองโอนมีอปุกมาได้ตรวมบองโอนประสาจึงเขียมเตียนบ่เยื่อดาตามพระองค์พระองค์นั่งประตีนปอยิงอาเมนเมียนชนนามวยในขนมพระกัมปีให้ดาตามเปรียบบำพลิกเจ้าทีอาเมนดาวิดดาตามเปรียเลิกปีในกงวิลเตจิสดันอาเมนโยเซฟดาตามเปรียตัวบีเมียนปัญหาจะไม่เกี่ยจับดักกุกจะไม่เนื้อแต่ดาตามเปรียที่มาพอดคลายจีในยุรัฐมนตรีในซาตระไม่ซาอาเบตในเกาหนึ่งเนนาเกดาในเยลมันทาคล้วนจิตติสกอหรือกอชีช่วยสักได้เติบบำราเกในประเทศดัตเตงปอนแต่มันชบเชื่อพระองค์มันชบดาตามพระองค์ตัวใบเกก็เรียมเอาชบเชื่อเปรียเกบอกนองรอเพลิงไม่ก็มันชบเชื่อเปรียตัวใบเกบอกแต่ขนมรุงตาไม่ก็มันชบเชื่อเปรียมันบอกบองเจ้าเปรียชมชาព្រះជាម្ចាស់មិនបោះបង់ចោលអ្នកទាំងអស់អ្នកដែលដើរតាមព្រះអង្គឡើយព្រះអង្គលើកទៅជាអ្នកធំនៅអាណាចក្របាប៊ីឡូនអាមែនអាណាចក្រដ៏ទីទៀតអាមែនទៅជាអ្នកធំហាឡេលូយ៉ាអាមែនហាឡេលូយ៉ាអាមែនកុំបោះបង់ចោលព្រះអង្គអាមែនដើរតាមព្រះអង្គអាមែនតាព្រះគម្ពីរថាម៉េចលោកអេលីសេតបថាខ្ញុំសូមស្បត់ក្នុងព្រះនាមព្រះម្ចាស់ដែលមានព្រះជន្មខាងនៅនិងក្នុងនាមលោកផ្ទាល់ដែលនៅមានជីវិតថាខ្ញុំនឹងមិនឃ្លាតចាកពីលោកឡើយលោកទាំងពីរក៏បន្តដំណើរទៅមុខទៀតអាមែនបាទគាត់ហើយគាត់និយាយចឹងគាត់ចង់ដឹងឲ្យលួចិត្តណាបាទតទៀតតទៅទៀតអាមែនចឹងហើយនេះខ្ញុំលើកទៅចិត្តបងប្អូនបបាក់មិនក្រោយកុំឈប់បម្រើព្រះអង្គឡើយតដំណើរជាមួយព្រះយេស៊ូវតទៅទៀតអាមែនអាមែនណាជឿព្រះអង្គគេបៀតបៀនយ៉ាងម៉េចឲ្យជួបបញ្ហាយ៉ាងម៉េចក្រោយកុំឈប់ឡើយតទៅមុខមួយព្រះអង្គទៀតអាមែនមើលព្រះអង្គដែលយើងដើរតាមនឹងធ្វើការអស្ចារ្យក្នុងជីវិតយើងទាំងអស់គ្នាអាមែនฮาเลลูยาសូមបន្តទៅទៀតព្រះគម្ពីរប្រាប់ថាម៉េចទៅដល់យេរីកូអាមែនបាទបន្ទាប់ពីយេរីកូទៅដល់យូដានមានព្យាករីបាទ50នាក់បាទដើរមកពីក្រោយហើយឈរទៅចម្ងាយលោកទាំងពីរឈប់នៅមាត់ទន្លេយូដានអញ្ចឹងពេលមកដល់ទន្លេយូដានមានព្យាករីនៅទន្លេយូដានហ្នឹងគឺ50នាក់បាទមកពីក្រោយប៉ុន្តែហ៊ាននៅចិត្តទេនៅឆ្ងាយចឹងហ្នឹងនៅឆ្ងាយអញ្ចឹងឯងខ្ញុំលើកទៅចិត្តបងប្អូនកុំនៅឆ្ងាយអាមែនពេលចុងម៉ោងថ្វាយបងម៉ោងអធិប្បាយនេះខ្ញុំនឹងបបួលបងប្អូនមកទទួលការអស្ចារ្យអញ្ចឹងកុំឲ្យគេមកទទួលឯងនៅនោះដល់មើលគេអូគេបានប៉ណោះកុំនៅមើលគេមកទទួលអាមែននេះ50អ្នកនេះមកធ្វើអ្នកស៊ើបការអូអញ្ចឹងណោះអត់មកស៊ើបការអត់បានការទេទាល់តែមកការបានប្រពន្ធអាមែន
មកទៅដឹងរឿងគេបានមកការបានប្រពន្ធអាមែនបាទឲ្យយើងមកឲ្យបានការអាមែនហាឡេលូយ៉ាអាមែនចាំជាករី50អ្នកដើរតាមពីក្រោយឲ្យឈរពីចម្ងាយលោកទាំងពីរឈប់នៅមាត់ទន្លេយូដានអាមែនហាឡេលូយ៉ាសូមបន្តទៅទៀតព្រះគម្ពីរថាម៉េចពេលនោះលោកអេលីយ៉ាយកអាវធំរបស់លោកមកមូរហើយវាយទឹកទន្លេបាទទឹកក៏ញែកចេញពីគ្នាលោកទាំងពីរដើរកាត់បាតទន្លេអាមែនដើរតាមទាល់តែឃើញការអស្ចារ្យអាមែនណាដើរតាមទាល់តែឃើញការអស្ចារ្យណាពេលនេះគាត់យកអាវធំរបស់គាត់ដើរធំមកដូចនេះអាវធំអញ្ចឹងអាមែនយកមូមកហើយអីវាយណាបាទញុំមូមកហើយអីគាត់អីវាយទឹកទន្លេណាហើយទន្លេណាມັນទឹកស្ទឹងឯណាមែនបងប្អូនស្គាល់ទន្លេអត់មើលប្រហែលអ្នកស្គាល់ទន្លេបាទណាអត់ស្គាល់ទន្លេទៅមុខវាំងក៏វាយណាបាទវាយភពណាស្រាប់តែទឹកទន្លេនេះយ៉ាងម៉េចញេចេញជាពីអាមែនហាឡេលូយ៉ាគាត់អត់ដែលឃើញទឹកទន្លេញេចេញជាពីប៉ុន្តែក្នុងជីវិតអេលីសេលើកនេះឃើញទឹកទន្លេញេជាពីដើរតាមព្រះអង្គព្រះនឹងធ្វើការអស្ចារ្យក្នុងជីវិតយើងអាមែនបញ្ហាស្អេកកេះមកបញ្ហាតានតឹងព្រះនឹងធ្វើឲ្យញេក្លាយជាផ្លូវអាឡេលូយ៉ាអាមែនអាមែនអាឡេលូយ៉ាជឿអត់អាមែនបញ្ហាដែលចាក់ស្រេះយើងដឹងហើយតលេមានតហែលចឹងមែនអត់ឬក៏ជីកទុកប៉ុន្តែព្រះអង្គធ្វើឲ្យតលេទៅជាអីញែកឲ្យជាផ្លូវដើរអ៊ីស្រាអែលជំនាន់ដើមព្រះញែកសមុទ្រប៉ុន្តែព្រះអង្គញែកសមុទ្រឲ្យជនជាតិអ៊ីស្រាអែលជាង2លានអ្នកដើរប៉ុន្តែពេលនេះព្រះអង្គញេកទឹកទន្លេឲ្យតែបរោះពីរនាក់ដែរទេអាមែនព្រះអង្គនឹងធ្វើការអស្ចារ្យដើម្បីដោះយើងម្នាក់ឲ្យរួចអីការអស្ចារ្យក៏ព្រះអង្គធ្វើដែរអត់មានព្រះអង្គធ្វើការអស្ចារ្យមកពីគិតដល់ប្រជាជនច្រើនមនុស្សច្រើនមតិច្រើនប្រយោជន៍ច្រើនបានព្រះអង្គធ្វើទេដើម្បីតែយើងម្នាក់ក៏ព្រះអង្គធ្វើការអស្ចារ្យញែកទឹកទន្លេដើម្បីឲ្យយើងដើរដែរអាមែនព្រះនៃយើងអញ្ចឹងបានគេសួរថាចុះបើមានខ្ញុំម្នាក់នៅលើផែនដីនេះតើព្រះយេស៊ូវមកសុគតជួសខ្ញុំទេណែមកអត់មើលទៅអាមែនមានតែយើងម្នាក់ជាជនមានបាបនៅលើផែនដីក្រោយក៏ព្រះយេស៊ូវមកសុគតជួសយើងដែរព្រោះព្រះអង្គស្រឡាញ់យើងទាំងអស់គ្នាអាមែនព្រះអង្គធ្វើការអស្ចារ្យជាមួយយើងមិនបាច់ដោយសារតែប្រយោជន៍មនុស្សច្រើនដោយសារមនុស្សច្រើននោះទេព្រះអង្គស្រឡាញ់យើងព្រោះយើងជាកូនព្រះអង្គអាមែនមិនបាច់ថាតើកូនឈឺច្រើនបានយើងយកទៅពេទ្យទេកូនតាមម្នាក់ដែលឈឺនឹងល្មមគ្រប់គ្រាន់យើងយកទៅពេទ្យហើយអាមែនលក់ស្រែក៏លក់ដែរឲ្យតែកូនម្នាក់នឹងជាអាមែនអត់មែននិយាយថាមួយឈឺមួយមិនគ្រប់ទេមិនយកវាទៅពេទ្យទេមិនគឺមិនធន់គ្រប់ល្មមនឹងលក់ស្រែទេចាំឲ្យឈឺ5សិនទៅអមមែនទេក្តីស្រឡាញ់គឺមិនដូច្នោះទេអាមែនតែម្នាក់គឺល្មមឲ្យព្រះអង្គធ្វើការអស្ចារ្យហើយថ្ងៃនេះចឹងបើយើងដឹងថាយើងជាមនុស្សពិសេសណាស់នៅលើផែនដីនេះដែលព្រះស្រឡាញ់យើងទាំងអស់គ្នាអាមែនបាទបាទបាទណាចឹងបានពេលដែលរៀបចំព្រះបន្ទូលនេះព្រះប្រាប់ថាចង់ប្រទានពរយ៉ាងធំដល់បងប្អូនទាំងអស់គ្នាចឹងត្រៀមណាត្រៀមមកទទួលពរនេះអាមែនបាទពេលចប់ទៅបត់ជើងអីហើយណា
មកចាំទទួលពរអាមែនបាទក៏មកឡាយតែគេទៅឋានឲ្យឯងឥឡូវឈឺដែរណៃនោះបាទឬក៏ដូច50អ្នកឈរចាំមើលអាមែនកុំចាំមើលអាមែនចាំទទួលតោះថាខ្ញុំកុំចាំមើលចាំទទួលអាមែននិយាយប្រាប់អ្នកចិត្តខាងយើងចាំទទួលកុំចាំមើលអាមែនចាំមើលបានតែមើលទេចាំទទួលបានមកយើងអាមែនហាឡេលូយ៉ាអាមែនអាមែនហាឡេលូយ៉ាអាមែនសូមបន្តទៀតព្រះវិញប្រាប់តែម៉េចអាមែនការលោកទាំងពីរឆ្លងផុតហើយលោកអេលីយ៉ាមានប្រសាសន៍ទៅកាន់អេលីសេថាបើអ្នកចង់បានអ្វីពីខ្ញុំចូលសុំឲ្យបានមុនពេលព្រះអម្ចាស់លើកខ្ញុំឡើងទៅឆ្ងាយពីអ្នកណាលោកអេលីយ៉ាប្រាប់ទៅអេលីសេជាសាបើចង់បានអីសុំមុនព្រះអង្គលើកកុំឲ្យព្រះអង្គលើកផុតឲ្យបានមកសុំណាកុំឲ្យគេបានអស់ឲ្យបានធ្វើមកសុំកោអាមែនអត់ដល់មកគ្រូទៅបាត់ដីចូលផ្ទះបន្ទប់ហើយបានមកអធិដ្ឋានឲ្យខ្ញុំផងអើយតួនអ្នកបំរើផងនៅហ្នឹងតួនគ្រូនៅហ្នឹងអាមែនហើយខ្ញុំក៏និយាយមកលោកគ្រូយូសែបនឹងឡាយដែរឲ្យគាត់អធិដ្ឋានឲ្យបងប្អូនអាមែនតួនគាត់នៅហ្នឹងក៏ស្អែកឡើងគាត់ជិះយន្តហោះទៅវិញហើយទៅអីជិះយន្តហោះទៅឲ្យអធិដ្ឋាននៅសិង្ហបុរីហ្នឹងហ៎អស់លុយមកក្នុងអាមែនអញ្ចឹងបានលោកអេលីយ៉ាប្រាប់ទៅអេលីសេថាម៉េចចង់សុំឲ្យហើយមុនព្រះលើកយើងទៅហើយបើព្រះលើកយើងទៅឯងទៅសុំយើងស្ដាប់អីបានអាមែនព្រោះអេលីយ៉ាជាមនុស្សមិនព្រះទេអាមែនចាទៅសុំអាមែនហាឡូលូយ៉ាតើព្រះគម្ពីរណាណាលោកអេលីសេឆ្លើយថាសូមមេត្តាឲ្យវិញ្ញាណដែលសន្ធិដ្ឋលើលោកមកសន្ធិដ្ឋលើខ្ញុំមួយជាទ្វេមួយជាពីរទ្វេហ្នឹងណាដៃទាំងទ្វេមួយជាពីរអីសោះនេះធំថ្លើមធំអើគ្រូមានតែមួយលេងគាត់នេះសុំឲ្យគ្រូមានតែមួយឲ្យខ្ញុំមានពីរបើតាមធម្មតាយើងមិនអាចឲ្យអ្វីដែលយើងគ្មានដល់អ្នកដទៃទេចឹងមែនអត់បើយើងមានមួយយើងអាចឲ្យមួយចឹងមែនអត់ឬក៏អាចឲ្យអត់ដល់មួយឲ្យដល់មួយអស់យើងហ្មងចឹងណាដល់នេះស្រាប់តែលីសេសុំថាម៉េចឲ្យពីរដងទ្វេបាទបើលោកធ្វើការអស្ចារ្យម្ដងឲ្យខ្ញុំទ្វេពីរដងអាមែនណាតាមពិតការអស្ចារ្យនៅក្នុងជីវិតរបស់លោកអេលីយ៉ាដែលគេរាប់ទៅមាន7ដងអញ្ចឹងគាត់សុំឲ្យការអស្ចារ្យកើតលើគាត់ប្រមាណ14ដងអីនេះថ្លើមធំហ៎ណាបើនៅជាមួយព្រះអត់ទេឲ្យតាណាហ៊ានធំថាសុំធំព្រះអង្គគាត់ប្រទេសជាមួយអ្នកអត់ជឿជាមួយលោកីអ្នកណាថាសុំធំជាងគ្រូអានឹងគេហៅថាអួតណាប៉ុន្តែចំពោះគ្រីបោសាទវិញចំពោះអ្នកជឿផងអ្នកណាហ៊ានសុំធំព្រះអង្គគាត់ប្រទេសពូអ្នកនឹងឃើញព្រះអង្គធំហើយបានហ៊ានសុំធំអញ្ចឹងព្រះអង្គគាត់ប្រទេសហើយព្រះអង្គនឹងសម្រេចឲ្យអាមែនអាមែនហាឡេលូយ៉ាអាមែនហ៊ានសុំធំអត់មានតែអស់ថ្មឯណាអាមែនមានតែអស់លុយឯណាមិនមែនសុំដូចលោកកៃគេចង់បានធំតថែមតនឹបថែមបៃសីថែមនេះទៀតនេះយ៉ាងណាលោកខៃគេឆឹងអាមែនប៉ុន្តែនៅក្នុងព្រះអង្គអត់មានអីត្រូវចំណាយទេឲ្យតែហ៊ានសុំហើយហ៊ានជឿថាព្រះអង្គឲ្យធំច្បាស់ជាបានធំអាមែនអាឡេលូយ៉ាសុំឲ្យធំសុំឲ្យច្រើនអាមែន
ហ៊ានអត់ ហ៊ាន និយាយការអ្នកឆ្វេងស្ដាំសុំឲ្យធំសុំឲ្យច្រើន អាមែន ហាឡេលូយ៉ា អាមែន សុំឲ្យធំសុំឲ្យច្រើន ហាឡេលូយ៉ា អាមែន កុំសុំតិចតិច សុំតិចតិចបានតិចតិច យល់ទេ បាទ អាមែន តោះថាមកខ្ញុំសុំតិចតិចបានតិចតិចសុំតក់តក់បានតក់តក់ hallelujah តោះសុំបន្តទៅទៀតព្រះគម្ពីរថាម៉េចចឹងមានលក្ខណៈបើមើលឃើញបាទ amen មើលព្រះអង្គឲ្យឃើញពេលអានគម្ពីរឲ្យឃើញព្រះអង្គធំ amen មកមើលអានគម្ពីរឲ្យឃើញព្រះអង្គប្រកែអស់ព្រះអង្គខ្លាំងកុំយកបញ្ហាយើងមករះរារាំងស្ទះនឹងការអស្ចារ្យរបស់ព្រះមើលឃើញព្រះAmen. ចាំនៅក្នុងព្រះគម្ពីរពេលដែលពួកសិស្សទាំងអស់ចុះទូកទៅពេលនោះស្រាប់ព្រះយេស៊ូវនៅអធិដ្ឋានហើយពេលទៀបភ្លឺព្រះអង្គយាងលើទឹកទៅចាំហ៎បាទព្រះអង្គយាងលើទឹកស្រាប់គេស្មានតែខ្មោចព្រះអង្គថាខ្ញុំទេតើស្រាប់ពេលនោះស្រាប់តែលោកយ៉ូហានថាអូលោកគ្រូទេស្រាប់ពេលត្រូវថាបើសិនលោកគ្រូមែនសូមឲ្យខ្ញុំដើរលើទឹកបានផងចាំហ៎លោកពេលត្រូវសំឡឹងមើលព្រះអង្គគាត់ដើរលើទឹកបានអត់ដើរលើទឹកបានអាមែនប៉ុន្តែស្រាប់តែមានឮខ្យល់ឮអីមកគាត់អីបែរភ្នែកចេញពីព្រះយេស៊ូវដល់បែរភ្នែកចេញពីព្រះយេស៊ូវព្រះគម្ពីរថាម៉េចគាត់បានធ្លាក់លងទៅក្នុងទឹកអាមែនអញ្ចឹងថ្ងៃនេះខ្ញុំលើកទៅចិត្តបងប្អូនមានរឿងប៉ុណាក៏ដោយមានឧបសគ្គប៉ុណាក៏ដោយកុំបែរភ្នែកចេញពីព្រះយេស៊ូវទៅមើលបញ្ហាបញ្ហាមានហើយប៉ុន្តែព្រះធំជាងបញ្ហាទុកលំបាកមានហើយប៉ុន្តែព្រះធំជាងទុកលំបាកតើអ្នកណាទទួលការអស្ចារ្យមួយជាពីរឃើញព្រះយេស៊ូវគ្រីស្ទធំជាងទុកលំបាកអាមែនហាឡូលូយ៉ាបងប្អូនមានទុកលំបាកទេប៉ុន្តែព្រះយេស៊ូវធំជាងទុកលំបាកអាមែនមើលឃើញការពិតការពិតគឺព្រះយេស៊ូវធំជាងទុក្ខលំបាកកុំឲ្យមើលឃើញការមិនពិតការមិនពិតគឺគេចាត់ទុកថាម៉ែទុក្ខលំបាកធំជាងព្រះយេស៊ូវគ្រីស្ទអាមែនហាឡូលូយ៉ាតោះយើងមើលនៅក្នុងខ11តើអេលីសេមើលឃើញអេលីយ៉ាដែរអត់អាមែនមើលខ11ថាម៉េចក្នុងពេលដែលលោកទាំងពីរដើរបណ្ដើរនិយាយគ្នាបាទបណ្ដើរចឹងក៏បងដើរបដើរនិយាយគ្នាបដើរអាមែនតោះថាខ្ញុំបដើរអាមែនហាឡូលូយ៉ាចឹងយើងដើរមួយព្រះអង្គបដើរនៅជាប់មួយព្រះអង្គបដើរអាមែនបាទព្រះគម្ពីរថាម៉េចស្រាប់តែមានរទេះជាភ្លើងតើមានរទេះជាភ្លើងមកហ្មងណាចេះរទេះជាភ្លើងទុំដោយសេះភ្លើងអើលេងរទេះនឹងភ្លើងហើយសេះនឹងភ្លើងទៀតណែបាទអត់មាននៅលើលោកនេះទេណែបើរទេះមានភ្លើងឬតេះឆេះហ្នឹងសេះមានភ្លើងក៏សេះឆេះដែរអត់ទៅរួចនេះសេះបោះព្រះរទេះបោះព្រះអាមែនមកមកភ្លើងមកញេកលោកទាំងពីរអញ្ចឹងកងដើរទៅទៅគ្នាបដាសពរទេះហ្នឹងមកញេកមកមកកដាលញេកអាអេលីយ៉ាចេញពីលើកអេលីសេណែញេកចេញពីគ្នាបាទលោកទាំងពីរឃ្លាតចេញពីគ្នាពេលនោះខ្យល់ក៏គួចលោកអេលីយ៉ាគួចយកអេលីយ៉ាដូចគួចกระดาษអញ្ចឹងណាដូចយើងឃើញដែរខ្យល់គួចគួចกระดาษឡើងលើណាគួចហ្មងណាឡើងទៅតាមរមសុខគួចនៅលើតេះទៅតាមរមសុខហ្មងអាមែនទៅតាមសួរហ្មងបាទអាប៉ុន្តែយើងមើលលោកអេលីសេធ្វើម៉េចពេលហ្នឹងណាលោកអេលីសេធ្វើម៉េចតោះជាងតតទៅទៀតខ12ការលោកអេលីសេឃើញដូច្នេះលោកស្រែកថាលោកឪពុកលោកឪពុកអើយលោកប្រៀបដូចជារទេះចម្បាំងនិងទ័ពសេះរបស់អ៊ីស្រាអែលចង់មើលមកងូមើលទៅដូចរទេះចម្បាំងទ័ពសេះអត់មែនថាទៅទៅទៅអាមិនខ្វល់អត់ទៅឲ្យទៅអាមែនចឹងតាមណាតាមមើលអាមែនតាមមើលហ្មង
លោកលោកឪពុកណាលោកប្រៀបដូចជារទេះចម្បាំងអាមែនបាទយើងដឹងហើយបើឃើញខ្ចូលមកសេះមកគឺពិបាកឲ្យយើងផ្ចង់ចិត្តនឹងមើលណាណាឲ្យយើងបែកអារម្មណ៍ណាប៉ុន្តែគាត់តស៊ូមើលឃើញហ្មងមើលតឃើញអញ្ចឹងខ្ញុំលើកទៅចិត្តបងប្អូនមិនដាស់ផ្ជុះបញ្ហាបណ្ណាក្រុមក្រែងបណ្ណាក៏ដោយនៅតែសម្លឹងមើលព្រះយេស៊ូវកុំដាក់ភ្នែកបាទអញ្ចឹងអាប្រកបពីថាចូលសម្លឹងមើលព្រះយេស៊ូវជាមេផ្ដើមនៃជំនឿហើយធ្វើឲ្យជំនឿរបស់គ្នាគ្រប់លក្ខណៈកុំដកភ្នែកចេញពីព្រះយេស៊ូវឲ្យសោះអាមែនហាឡេលូយ៉ាអាមែនបន្ទាប់មកលោកមើលលោកអេលីយ៉ាលែងឃើញទៀតលោកយកសម្លៀកបំពាក់របស់លោកមកហែកជា2បាទគាត់យកសម្លៀកបំពាក់របស់ខ្លួនឯងណាបាទមកហែកជា2បាទសូមបន្តទៅទៀតមកគាត់សម្លឹងមើលរហូតដល់មើលលែងឃើញពូឡើងទៅណាឡើងទៅផុតទៅលែងឃើញបាទរួចរើសអាវធំរបស់អេលីយ៉ាបាទដែលជ្រុះមកបាទអញ្ចឹងឃើញគាត់ដោយសារគាត់ខំគាត់សម្លឹងមើលអញ្ចឹងអាវអេលីយ៉ាអត់ទៅជាមួយអេលីយ៉ាទេទៅជ្រុះមកឃើញអេលីយ៉ាប្រាប់ថាម៉េចបើឯងសម្លឹងមើលឃើញយើងឯងនឹងបានព្រះវិញ្ញាណមួយជាពីរអាវទៅអេលីយ៉ាទៅប៉ុនអាវក្នុងអេលីយ៉ាអត់ជ្រុះទេណាខោអេលីយ៉ាក៏អត់ជ្រុះដែរតាមពិតក៏ត្រូវអាវគាត់ក៏ត្រូវទៅទៅដែរប៉ុន្តែដោយសារគាត់សម្លេអេលីសេសម្លឹងមើលអត់ដាក់ភ្នែកណាព្រះត្រូវសម្រេចតាមពាក្យទូសូមរបស់គាត់អាមែនដោយសារយើងសម្លឹងព្រះអង្គអត់ដាក់ភ្នែកដើរតាមព្រះអង្គអត់ឲ្យឃ្លាននោះព្រះជេស្តាទាំងអស់នឹងហូរមកយើងទាំងអស់គ្នាហាឡេលូយ៉ាអាមែនអាមែនហាឡេលូយ៉ាបាទលោកអេលីយ៉ាក៏អីបាទលោកអេលីយ៉ាដែលជ្រុះមកហើយលោកបាទលើលោកនោះបាទជ្រុះនោះចំអេលីសេទៀតអាមែនបាទជ្រុះមកអាវនឹងចំអេលីសេហ្មងអាមែនបាទហើយត្រឡប់ទៅមាត់ទន្លេយូដានវិញណាគាត់ក៏អេលីយ៉ាទៅបាត់ទៅគាត់ក៏បកមកវិញអញ្ចឹងគាត់ដើរឆ្លងផុតទន្លេយូដានទៅតែម្ខាងហើយបានដើរបដើរនឹងបានចោលគួចរទេះភ្លើងសេះភ្លើងមកគួចលោកអេលីយ៉ាទៅអញ្ចឹងដល់យកទៅហើយគាត់បានអាវធ្លាក់មកលើគាត់គាត់មើលឃើញគាត់ត្រឡប់មកវិញដើរបកក្រោយមកវិញអាមែនអាឡេលូយ៉ាតាមតលតែឃើញអាមែនបាទតោះសូមបន្តទៀតព្រះគម្ពីរប្រាប់ថាម៉េចលោកអេលីសេយកអាវធំរបស់លោកអេលីយ៉ាវាយទឹកទន្លេទាំងមានប្រសាសន៍ថាតើព្រះម្ចាស់ពិតជាព្រះរបស់លោកអេលីយ៉ាគង់នៅទីណាពេលដែលលោកវាយទឹកនោះទឹកក៏ញេចេញពីគ្នាហើយលោកក៏ដើរឆ្លងកាត់ទៅអាមែនអាឡេលូយ៉ាអាមែនកាលពីមុនគាត់គ្រាន់តែឃើញការអស្ចារ្យដែលគ្រូគាត់ធ្វើព្រះអង្គសម្ដែងនឹងគ្រូគាត់ឥឡូវនេះការអស្ចារ្យបានកើតឡើងក្នុងជីវិតគាត់ហើយព្រះចង់ធ្វើការអស្ចារ្យតាមរយៈយើងទាំងអស់គ្នាយើងធ្លាប់តែឃើញការអស្ចារ្យដែលព្រះប្រើណាពោលប្រើមនុស្សដទៃទៀតប្រើគ្រូយើងដើម្បីធ្វើការអស្ចារ្យប៉ុន្តែព្រះចង់ប្រើខ្លួនយើងផ្ទាល់ដើម្បីធ្វើការអស្ចារ្យរបស់ព្រះអង្គបាទព្រមឲ្យព្រះអង្គប្រើទេអាមែនឥឡូវខ្ញុំសួរវិញបើសិនជាអេលីសេនៅឯគិលកាលអត់ព្រមមកតាមអេលីយ៉ាតើអេលីសេបានអំណាចជាស្ដាមួយជាពីរទេអត់ទេបើគាត់មិនដើរតាមអាមែនថ្ងៃនេះខ្ញុំលើកទឹកចិត្តបងប្អូនដើរតាមតរតែបានតោះតាមខ្ញុំដើរតាមតរតែបានបើមិនបានមិនឈប់ដើរតាមអាមែនអាឡេលូយ៉ាអាមែនអាមែនហើយព្រះគម្ពីរប្រាប់ឲ្យអ្នកណាដែលជឿសង្ឃឹមលើព្រះម្ចាស់មិនដែរខកចិត្តសោះឡើយអាឡេលូយ៉ាមើលគាត់វាយទឹកសាប់ទឹកអី
ញេចេញជាពីរអាមែនការអស្ចារ្យបានកើតឡើងអាមែនហាឡូលូយ៉ាអាមែនព្រះចង់ធ្វើការអស្ចារ្យជាមួយយើងទាំងអស់គ្នាហាឡូលូយ៉ាអាមែនយើងឮថាការអស្ចារ្យកើតឡើងមួយអ្នកផ្សេងមួយអ្នកនេះមួយអ្នកនោះព្រះអង្គចង់ធ្វើការអស្ចារ្យតាមរយៈយើងទាំងអស់គ្នាយើងម្នាក់ម្នាក់អាមែនជឿអត់ណា